ជាមិនធម្មតាមែនបេក្ខជនរូបនេះលើកយកពីគុណតម្លៃនៃកសិករនិងគុណតម្លៃរបស់ស្រូវយកមកប្រឡងនៅក្នុងកម្មវិធីរ៉េបមួយ ដែលធ្វើឲ្យមានការផ្ទុះការគាំទ្រពីមហាជន រហូតដល់ថ្នាក់តារារ៉េបលំដាប់ថ្នាក់ពិភពលោកលោកវ៉ាន់ដាក៏សូមធ្វើការចូលរួមធ្វើជា fan ម្នាក់ផងដែរនិងបានចុះទៅចាប់ដៃដោយផ្ទាល់ជាមួយនឹងបេក្ខជនរូបនោះដែលធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅក្នុងកម្មវិធីប្រឡង rap មួយនេះឥឡូវនេះមកធ្វើការរៀបរាប់លម្អិតពីខ្ញុំបាទនៅក្នុងកម្មវិធីប្រឡង rap បេក្ខជនមួយរូបដែលមានឈ្មោះថា JX បានលើកយកនៅបទចម្រៀងដែលលើកយកនៅគុណតម្លៃនៃស្រូវនិងកសិករបានធ្វើការច្រៀងផ្ទុះនៅការគ្រប់គ្រងខ្លាំងមែនទែនរហូតមានការកោតសរសើរពីតារារ៉េបលំដាប់ថ្នាក់ពិភពលោកគឺលោកវ៉ាន់ដានិងមានមោទនភាពជាខ្លាំងចំពោះការសម្ដែងនិងអត្ថន័យក្នុងចម្រៀងរបស់ JX ដែលបានលើកស្ទួយវិស័យកសិកម្មលោកក៏បានបន្តទៀតថា JX មិនមែនជាមនុស្សធម្មតានោះទេ ដែលបានមកឈរនៅទីនេះបន្ថែមពីនោះលោកក៏បានហៅ JX ថា idol និងចុះទៅចាប់ដៃដោយផ្ទាល់តែម្ដង។